ចាសម្រាប់ធ្វើចក្រានសម័យឥឡូវគេប្រើចក្រានគេភាគច្រើនសម្រាប់នេះអ្នកធ្វើចក្រានដីអញ្ចឹងមានការព្រួយបារម្ភឬក៏លក់មិនចេញទេវាធម្មតាដែរកូនមិនមែនថាមិនដាច់ទេដាច់ដែរវាកណ្ដាលវាមិនអត់សោះណាកូនចក្រានបោះឲ្យម៉ួយបានតែ 8,000 ទេមួយបើយើងលក់ឯកជនហ្នឹងបាន 10,000 តែគ្នាយកទៅចំណេញញោឲ្យគ្នាចំណេញផងបានតែ 8,300 ខ្ញុំឃើញបច្ចុប្បន្នហ្នឹងចក្រានហ្គាសវាឡើងកើនឡើងច្រើនចាទៅអត់ទៅឃើញយើងធ្វើឲ្យដាំមកចក្រានហ្នឹងអូនចាចក្រាននឹងគេមិនសូវព្រើប៉ុន្តែថាដៃគ្នាណាអត់សម្រាប់អត់ព្រើនឹងស្រួលជាងតែអ៊ំធ្វើបានក្នុងមួយខែឬថ្ងៃប្រមាណដែរធ្វើតាមថ្ងៃទេកូនវារវល់ជ្រូតរវល់អីអញ្ចឹងទៅណក់ចាក់នឹងបានតិចអញ្ចឹងទៅមួយថ្ងៃជួនកាលបានវាចាក់នឹងបាន100អីទៅណក់លើកជាក្នុងជួនចែកគ្នា3 4ណក់ហ្នឹងតើណា100នឹង4ណក់នឹង25ណក់អញ្ចឹងទៅប៉ុន្តែមិនធ្វើរួចមួយថ្ងៃទេណាកូនជាថ្ងៃហ្នឹងស្អែកឡើងបានកាត់មុខកាត់អីទៅហើយធ្វើហ្នឹងអាចត្រួតត្រងជីវភាពអីបានអីបើតោះសាយខ្លះទៅហូយើងវាធម្មតាចៅទីមុខរបរហ្នឹងមានមុខរបរអីបន្ថែមអត់ខ្ញុំធ្វើតែចក្រានហ្នឹងធ្វើតែចក្រានចាខ្ញុំធ្វើចក្រានហ្នឹងបើគេខ្លះគេធ្វើឆ្នាំងគេលក់វត្ថុបុរាណគេទិញដាក់ណាកូនប៉ុន្តែអ៊ំអត់ទេអ៊ំអត់ទិញដាក់នៅផ្ទះបំមីងធ្វើខ្លួនឯងផងនឹងជួលកម្មករមកពីក្រៅផងនឹងហើយតែកូនក្មួយកូនបកើតចៅអត់មាននេះទេក្មួយម្នាក់ហើយផងមនុស្សកូនហើយចៅចាចក្រាននេះបើនិយាយពីការធ្វើដឹងតែលក់អស់ឬក៏មានសល់ដែរអស់កូនអស់មានគេមកទទួលពេញអស់ចាអស់អត់មាននៅសល់ទេមានបើនិយាយទៅវាអត់ទាំងតន់ម៉ួយផងចាតែយើងឡាយរវល់ជ្រូតវល់អីណាកូនជួនកាលទៅម៉ួយចាំនឹងចាំហ្នឹងចាំហើយមកនេះយើងម្ដងប្រហែលដែរមីងម៉ួយតាមអ្នកយកច្រើនយកតិចខ្លះក៏300ខ្លះក៏270250 150អានឹងតាមតែគ្នាយកទៅលក់ដែរដូចថាដាក់មួយមុខបន្តិចមុខបន្តិចទៅណាសម្រាប់ផ្ទះនេះមានអ្នកបញ្ជាទិញម៉ួយដែលមកបញ្ជាទិញហ្នឹងប៉ុន្មានអ្នកដែរប្រហែលណាកូននោះ5ឯ6បើសាឡានយើងអាឡាននេះណាបើម្នាក់នោះល្មោកូនល្មោក